បាទ good morning ពុកម៉ែបងប្អូនគ្នា good morning good morning បាទ good morning បាទ hello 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 good morning គីងសៅតូខា7បេដាបាទ hello ពុកម៉ែបងប្អូនគ្នាទីក្ដុបទីស្លាញ់ជាទីរាប់អានបាទថ្ងៃនេះថ្ងៃចូលអានេះសុខចិត្តជីអត់ដាក់ពងចំងសុំសៅពួកឯងណា hello ជំរាបសួរពុកម៉ែបងប្អូនអ្នកគ្នាបាទសុំសៅបងបងជីតអត់ដាក់ពងចំងបាទញាក់សាច់បាទ hello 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 ជំរាបសួរពុកម៉ែបងប្អូនអ្នកគ្នាទីគោរពទីស្រឡាញ់បាទទីរាប់អានថ្ងៃនេះយើងមកជួបគ្នានៅថ្ងៃចុងសប្តាហ៍ថ្ងៃសៅបាទសម្រាប់ពុកម៉ែបងប្អូនអ្នកគ្នាដែលស្រឡាញ់និងគាំទ្រកណ្ដាលគីមសាសូខាន7វិដាមពុកម៉ែបងប្អូនអ្នកគ្នាកុំភ្លេចជួយ share ចែករំលែកបាទព័ត៌មានចែករំលែកវីដេអូនៃការ live នេះម្នាក់មួយបានដល់ពុកម៉ែបងប្អូនអ្នកគ្នាដែលគាត់កំពុងតែស្វែងរកទិញរថយន្តបាទសម្រាប់ប្រើប្រាស់ណាពុកម៉ែបងប្អូនអ្នកគ្នា Hello សួស្ដីបង Good morning Good morning បាទតោះ share ម្នាក់មួយម្នាក់មួយពុកម៉ែបងប្អូនអ្នកគ្នាបាទ share ម្នាក់មួយម្នាក់មួយបាទថ្ងៃនេះព្រឹកនេះគឺស្រស់ស្រាយតែម្ដងអាមេឃសទុំពុកម៉ែបងប្អូនអ្នកគ្នាបាទបងបងខ្លាំងមិនតន់ងើបរួចទេមើលទៅបាទណាមេឃសទុំជាក់ស្រួលហើយពុកម៉ែបងប្អូនអ្នកគ្នាអើយបាទអើយបាទបងបងណាក្រោកអស់ហើយបាទហើយបងបងខ្លាំងបាទក៏កំពុងតែទៅបំពេញភារកិច្ចបាទហើយបងបងខ្លះទៀតបាទថ្ងៃចុងសប្ដាហ៍នេះគាត់កំពុងតែរៀបចំអីវ៉ែអវ៉ាន់ទៅតាមរមណីយដ្ឋានបាទតាមកន្លែងកំសាន្តនានាបាទហើយពុកម៉ែបងប្អូនគ្នាទៀតបាទក៏កំពុងតែជិះម៉ូតូជិះតាក់ស៊ីឡើងមកភ្នំពេញដើម្បីស្វែងរកទិញរថយន្តសម្រាប់ប្រើប្រាស់លក្ខណៈគ្រួសារទិញជូនបងទិញជូនប្អូនទិញជូនឪពុកម្ដាយបាទទិញជូនភរិយាជាទីស្រឡាញ់កូនប្រុសកូនស្រីអូហូយបាទច្រើនមកច្រើនណាស់ម៉ាក់មែនតើនេះហាយហេឡូបងបាទហេឡូមុនស្នេហ៍បរោះពីអាមេរិកជុំបរោះនៅអាមេរិកមានមុនស្នេហ៍ដល់ថ្នាក់ហ្នឹងណែអកកសេរីតែម្ដងបាទអញ្ចឹងនៅក្នុងនេះសិតតែមុនស្នេហ៍មកពីអាមេរិកហ៎បងប្អូនណាបាទនៅក្នុងឃ្លាំងយើងសិតតែមុនស្នេហ៍មកពីអាមេរិកហ៎ណាបាទអត់មានមុនស្នេហ៍មកពីណាផ្សេងទេហើយគុណភាពខ្ញុំតានាជូនហ្មងពុកម៉ែបងប្អូនគ្នាបងបងអញ្ជើញមកកណ្ដាលគីមសាយតូខាំ7ផ្ដាំគឺធានាថាមិនខកបំណងមិនខកចិត្តទេណាពុកម៉ែបងប្អូនគ្នាព្រមទាំងសេវាកម្មទាំងគុណភាពទាំងការធានាច្បាស់លាស់ពុកម៉ែបងប្អូនគ្នាទទួលបានមួយឈុតធំតែម្ដងបាទណាពុកម៉ែបងប្អូនគ្នាឥឡូវនេះចូលរួមឆាមអ្នកមួយបងប្អូនបាទចូលរួមឆាមអ្នកមួយណារថយន្តយើងនៅក្នុងស្តុកថ្ងៃនេះគឺមានច្រើនពុកម៉ែបងប្អូនគ្នាអញ្ចឹងបងបងចង់មើលរថយន្តមួយណាចង់បានរថយន្តមួយណាបងប្អូនអាចអញ្ជើញមកមើលនៅការ៉ាស់គីមសាតូខាំប៉ុលផ្ដាំបានណាគឺយើងមានគ្រប់ប្រភេទមានទាំងកាមេរីមានទាំង Toyota Prius មានទាំង HS250A យើងមានទាំង Highlander ស្លាកលេខ OX300 ក្រដាស់ពុនបាទនោះជិតដាច់ពូជក្រដាស់ពុនបាទ300នេះបាទយើងមានទាំង 400H ណាយើងមានទាំង NX200T ពុកម៉ែបងប្អូនគ្នាហើយ Prius 010បាទកែរៀងបាទ010ត្បូងសូឡាបាទហើយយើងមានស្រីស្អាតចំនួន2នាក់ទៀតអូបាទកំពុងតែសម្អាតទីតាំងបាទដើម្បីយើងធ្វើការដាក់តាំងរថយន្តជូនពុកម៉ែបងប្អូនអ្នកគ្នាសម្រាប់អញ្ជើញមកទស្សនាតែម្ដងបាទមានមកពីការ៉េអត់មេអត់មានមកពីការ៉េទេបាទទីតាំងនៅណាសម្រាប់ទីតាំងបងប្អូនបងគឺនៅលើផ្លូវធំអុកញ៉ាមុងរដ្ឋីបាទខាងលិចឈៀកបឹងបៃតងបាទ
ខាងនោះខាងកើតខាងកើតនោះគឺបឹងបៃតងផ្សារបឹងបៃតងហើយនឹងឈៀកបឹងបៃតងបាទបងប្អូនជិះពីបងប្អូនចុះពីស្តុបបាទស្តុបផ្លូវហាណូយមកបងប្អូនមកលិចឲ្យត្រង់ណាបងប្អូនមកលិចឲ្យត្រង់ហួផ្សារបឹងបៃតងហួឈៀកបឹងបៃតងបាទណាទី1ហួផ្សារបឹងបៃតងទី2ហួឈៀកបឹងបៃតងនឹងឃើញការ៉ាស់បងប្អូននៅស្ដាំដៃឯណាបាទនិយាយទៅហួឈៀកបឹងបៃតងប្រហែលជា100ម៉ែត្រទេបាទគឺនៅស្ដាំដៃបងប្អូនមើលមកស្ដាំដៃមកឃើញផ្លាណែបាទណាឃើញដាក់ផ្លាគីមសាយអូតូខា7វិដាមមានទាំងទំនុកចិត្តទាំងតម្លៃនិងគុណភាពទិញលក់កំងបងរំលោះរថយន្តគ្រប់ប្រភេទបាទអូបាទច្រើនសេរីអញ្ចឹងហ៎បាទណាអញ្ចឹងគឺយើងមានច្រើនសេរីបងប្អូនណាអូបាទមានអាចិត្តចតុងអាគុយអាអោនបាទជូតសម្អាតឲ្យស្អាតបាទធ្វើម៉េចឲ្យស្អាតឲ្យងាយស្រួលពុកម៉ែបងប្អូនដល់គ្នាអញ្ជើញមកទិញរថយន្តបាទងាយស្រួលក្រាបបាទគេហៅថាខ្លាក្រាបបាទណាព្រោះបងបងខ្លះគាត់មកអញ្ចឹងមកជាមួយបងប្អូនបាទមកជាមួយបងបងជាងឬក៏មកជាមួយនឹងគ្រូតាអីគាត់ចូលចិត្តក្រាបបាទណាអញ្ចឹងនេះគឺយើងជូតឲ្យស្អាតបាទទុកឲ្យជូនពុកម៉ែពួកដល់គ្នាក្រាបលេងបាទណាហើយអត់ក្រាបទៅបានហើយយើងមានប៉ុងសម្រាប់ឡើងមើលជើងក្រោមបងប្អូនណាបាទអញ្ចឹងបងបងអញ្ជើញមកទិញរថយន្តនៅទីនេះអត់ពិបាកអោនក្រាបទេបាទយើងឡើងប៉ងជូនមើលហ្មងពុកម៉ែបងប្អូនគ្នាអត់បាច់បារម្ភរឿងក្រាបលូនអីណាបាទមើលជើងក្រោមមើលអីបាច់ភ័យទេបងប្អូនណាបាទយើងមានប៉ងឡើងជូនឲ្យមើលតែម្ដងមាន Highlander 01ទេ Highlander 01អត់មានទេបងម្លាញ់មាន03នេះ03គូតកញ្ញាញ់តែមខ្មៅចិត្តចូល04ឯណាបាទនេះចុងឆ្នាំហើយបាទ03ចុងឆ្នាំតោះពុកម៉ែបងប្អូនគ្នាឆានអ្នក1នេះបងប្អូនមើល Highlander ស្លាកលេខមួយគ្រឿងនេះពុកម៉ែបងប្អូនគ្នាគឺបាទតើតើចូលស្តុកថ្មីក្តៅក្តៅទេណាកាត់ពីម្ចាស់ដើមផ្ទាល់តែម្ដងម្ចាស់ដើមអ្នកជិះបងប្អូនបាទអ្នកជិះអ្នកធ្វើការមិនមែនម្ចាស់ដើមអ្នករត់តាក់ស៊ីទេណាបាទម្ចាស់ដើមអ្នកជិះអ្នកធ្វើការតានាម៉ាស៊ីនប្រអប់លេខអត់មានកែប្រព័ន្ធភ្លើងអត់មានកែហ្គាសបាទម៉ាស៊ីនជើងក្រោមតានាជូនសំណុំអត់មានប្រភេទឡានច្រេះពុកភ្លូបាត 100% ឥឡូវនេះយើងទៅមើលអា303នេះទាំងអស់គ្នាបងប្អូនមកមើលពីមុខអូបើពីមុខក៏ខ្ជូរដែរបងប្អូនណាបាទនេះយើងមកមើលពីមុខបងប្អូនអូយញាក់សាច់តែម្ដងបាទ03តែមខ្មៅអូបាទរៀងចូលតឹងបន្តិចបាទរៀងចូលតឹងបន្តិចប៉ុន្តែມັນជាបញ្ហាទេបាទណារៀងទឹកប៉ប៉ិនប៉ប៉ិនណេះដាក់តាមម៉ាស៊ីនបូមមកបូមទឹកចាប់ត្រីពេញនឹងលោបាទតោះពុកម៉ែបងប្អូនគ្នា03បាទ03ម៉ាស៊ីន6ប៉ុង1ក្នុងលឿងបាទគ្រឿងក្នុងដូចលីមីតអញ្ចឹងណាមានហ្វូមកាមានពុកស្បែកអីម៉ាសេតបាទដូច limited full option ចឹងបាទណាខ្វះតា JBL បើកដបូលមួយទៀតគឺ full ពេញអានេះបាទអញ្ចឹងសម្រាប់រថយន្តនេះគឺប៉ុង1សម្រាប់បងបងដែលកំពុងអាស្វ័យរកប៉ុង1បាទអញ្ជើញមកមើលមកគ្រឿងនេះបាទណាក្រូមេគ្រឿងក្រូមេមកជុំហើយស្លាកលេខក្បាល B ទៀតបាទស្លាកលេខក្បាល B ទៀតណាពុកម៉ែបងប្អូនគ្នាស្លាកលេខក្បាល B ទៀតវ៉ាវកប់សេរីបាទហើយបើនិយាយពីសំបកកង់វិញគឺថានៅថ្មីមកឈុតតែម្ដងសំបកកង់ស្អា brand ណាបងប្អូននេះបាទBridgestone ណា brand Bridgestone ណាបងប្អូនបាទ brand Bridgestone បាទសំបកកង់ណាសើដាក់សើ brand បាទម្ចាស់ដើមគាត់ប្រើនិយាយទៅយើងគ្រាន់តែឃើញសំបកកង់គឺយើងដឹងថាអ្នកឆ្លាញ់ឡានតែម្ដងបាទណាហើយកង់ខាងក្រោយគាត់ដាក់ Yokohama មកគូបាទខាងក្រោយ Yokohama ខាងមុខ Bridgestone ណាសិតតែសំបកកង់ brand ហើយកាឡាបងប្អូនអ្នកមើលកាឡានៅក្រាស់ក្រាស់ខ្មឹកអញ្ចឹងបងប្អូនទិញយកទៅជីកចោះបាទតនីជូនតែម្ដងណាហើយសម្រាប់រថយន្តនេះគឺបាទម្ចាស់ដើមបងប្អូនបាទណាអត់មានប្រវត្តិបុកកលាប់កាត់តស្ងោបដូរពណ៌ទេ
ខ្ញុំតនីជូនបងប្អូនមក 100% តែម្ដងណាអត់មានប្រវត្តិបុកប៉ះពីឬក៏កាត់តស្ងោបដូរពណ៌ទេបាទរថយន្តមូលពីម្ចាស់ដើមមូលតែម្ដងណាបងប្អូនទាំងនេះបាទហើយយើងមកមើលខាងក្នុងតិចវូតម្លៃម៉ានបាទតម្លៃធូធូតម្លៃតុនតុនតោះជាម្នាក់មួយសិនមកបងប្អូនទាំងនេះបាទហើយបងប្អូនមកមើលគ្រឿងក្នុងបាទអូអស់តោះហើយបាទអស់តោះតែម្ដងណាបងប្អូនទាំងនេះនេះអូបាទមានម៉ញេ Android បាទហើយស្រាប់បាទមានបំពាក់កាមេរ៉ាក្រោយទៀតណាបាទមានបំពាក់កាមេរ៉ាក្រោយហើយស្រេចឲ្យបងប្អូនមើលហ្វូមការគេដូច limited ចឹងបាទណាដូច limited ចឹងស្អាតមែនតើហើយតាប់ឡូអីគឺនៅខ្ចីបងប្អូនបាទតាប់ឡូអីគឺនៅស្អាតបាទតាប់ឡូនៅស្អាតណាហើយប្រព័ន្ធភ្លើងប្រព័ន្ធអីគឺនៅដំណើរការល្អទាំងអស់បាទចកូតក៏ហ្វូមការដែរបងប្អូនបាទចកូតក៏ចាក់ហ្វូមការដែរកប់សេរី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 បាទស្អាតមែនតើពុកម៉ែបងប្អូនអ្នកអើយបាទហើយពូកនៅផ្លឹងទាំងអស់ណាបាទពូកនៅផ្លឹងទាំងអស់បងប្អូនតោះចូលរួមแชร์ម្នាក់មួយបងប្អូនណាបាទចូលរួមแชร์ចែកម្លែកក្តីស្រឡាញ់ម្នាក់មួយបងប្អូនបាទណាបាទសូមពុកម៉ែបងប្អូនអ្នកแชร์ចែកម្លែកតែក្តីស្រឡាញ់នេះណាបាទបើបងប្អូនមានក្តីស្រឡាញ់ពិតប្រាកដណាแชร์តែម្នាក់មួយបាទแชร์តែម្នាក់មួយបាទណាបងប្អូន 65k ហ្នឹងបាទแชร์តែម្នាក់មួយបាទឡាវយូទៀតមកបងប្អូនបាទហើយនេះបាទលេខទួស្រីណៃគឺនៅទាំងអស់បងប្អូនណាបាទលេខទួស្រីណៃបងប្អូនមើលនេះបាទឡានច្រេះមិនច្រេះបងប្អូនមើលកលៀកលៀតចែអូញាក់សាច់យោថ្មីមែនតែននេះបាទឡានច្រេះមិនច្រេះមើលតែកលៀកលៀតចេះហ្នឹងបងប្អូនណាបាទមើលកលៀកលៀតចឹងហ្នឹងដឹងហ่ะបាទណាឡាននេះថ្មីបងប្អូននេះបាទណាអូបាទលេខទួស្រីណៃនៅទាំងអស់បងប្អូនណាបាទជួយឡើងខ្មៅខ្មៅក្រឹបបាទហើយដៃទ្វាក្រូមេទៀតវ៉ាវបាទអានេះដៃវាក្រូមេទៀតពួកម៉ែបងប្អូនគ្នាបាទធ្លាប់តែឃើញនៅលើ limited បានក្រូមេតែអានេះអត់ limited ផងក្រូមេទៀតបាទអូខប់ស្រីនេះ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 បាទខ្ចីមែនតើពួកម៉ែបងប្អូនគ្នាអើយបាទពូកស្បៃខាងក្រោយនៅស្អាតផ្លឹងនេះអូបាទគ្រឿងក្នុងនៅថ្មីបាទឥឡូវយើងទៅមើលបាទជើងក្រោមតិចបងប្អូននេះបាទខាងក្រោយនេះក៏គេមានដាក់សុំក្រូមេដែរណាពួកម៉ែបងប្អូនគ្នាគេដាក់សុំក្រូមេបាទម៉ាសិន6.1បងប្អូនណាបាទម៉ាសិន6.1បាទឆ្នាំ03ឆ្នាំខ្ពស់បងប្អូនណាបាទឆ្នាំខ្ពស់បាទចិត្តចូល04ឯងបាទហើយនេះជើងក្រោមបងប្អូនអើយលឹកបានយីមែនបាទលឹកបានណាបាទតែខោអារៀងដោយភក់តិចតិចបាទលឹកឲ្យស្រួលបួរប្រយ័ត្នដោយភក់បងប្អូនណាបាទសាច់ដៃខ្ចីបាទសាច់ដៃអត់ច្រេះ 100% ពុកម៉ែបងប្អូនអើយអស់តោះហើយនេះបាទណាបាទអស់តោះមែនតែនបាទអែមែនតែនណាបាទយើងមកមើលផ្នែកខាងក្រោយបន្តិចមើលបាទតម្លៃហ្មងបង Highlander ហ្នឹងតម្លៃតុនតម្លៃធូបាទតម្លៃតុនតម្លៃធូបាទខាងក្រោយស្អាតបងប្អូននេះបាទណាតាមជាងតាមអីអត់មានស្នាមឆ្កូតកលិតកលាញបែកបាក់ក្វែងក្វាមទេណាបាទឡានអ្នកប្រើប្រាស់លក្ខណៈគ្រួសារគឺមើលមកឃើញបាទអឺស្អាតបងប្អូនណាបាទមើលមកឃើញស្អាតវាខុសពីឡានដែលរត់តាក់ស៊ីបាទឡានដែលរត់តាក់ស៊ីបងប្អូនបើកតាគូតចឹងមកបាទឃើញតាមចាំងកវេមកវាមកវេមកវាមបាទដូចជើងក្តាមចឹងបាទណាហ្នឹងឡានអ្នករត់តាក់ស៊ីបាទអាហ្នឹងពុកម៉ែបងប្អូនអរគ្នាប្រយ័ត្នប្រយែងណាចង់បានតម្លៃតុនតម្លៃធូបាទប្រយ័ត្នប៉ះបងប្អូនណាបាទមិនមែនប្រយ័ត្នប៉ះទេដឹងតែប៉ះតែម្ដងបាទដឹងតែប៉ះតែម្ដងបាទណាដឹងតែប៉ះតែម្ដងហើយជាពិសេសអាឡានគេយកមកធ្វើថ្មីផ្លឹងផ្លឹងគ្មានកន្លែងទាស់ហ្នឹងបងប្អូនប្រយ័ត្នប្រយែងបន្តិចណាបាទ
ណាបាទបាច់ប្រយ័ត្នឯងដឹងអាជួបហ្មងបាទឡានគេធ្វើឲ្យថ្មីថ្មីផ្លឹងផ្លឹងបាទឡានស្លាកលេខបាទឡានស្លាកលេខហើយបើយើងគិតពីប្រវត្តិដើមមកឆ្នាំ01 02បាទយកមកដាក់លក់ថ្មីដូចខ្លាញ់គោរហកន្លែងគោអត់មាននេះបងប្អូនអើយបាទដឹងអាជួបហើយណាបាទដឹងតែជួបហើយបាទបើមិនជួបខ្មោចក៏ជួបព្រាយដែរបងប្អូនណាទិញរថយន្តបាទផ្ដោតសំខាន់លើគុណភាពជាពិសេសភាពសំណុំដើមនៃរថយន្តបងប្អូនណាបាទភាពសំណុំដើមនៃរថយន្តកុំចង់បានអារថយន្តគេកែហើយគេធ្វើឡើងវិញហើយគ្មានកន្លែងទាស់បងប្អូនមើលអត់ដឹងថាអាសភាពដើមវាមិនខ្ចីទេបាទណាបាទសភាពដើមវាចំណុំចំណុំធម្មតាអញ្ចេះគេមិនធ្វើទេបាទលុះត្រាតែដល់កម្រិតមែនតើបានគេធ្វើថ្មីបាទហើយតាគេធ្វើថ្មីបងប្អូនមើលលែងទាស់ហើយបាទណាយកទៅបាទជីកន្លះឆ្នាំមួយឆ្នាំគឺមកវិញខ្ទេចបាទជីតាមស្រួលជ្រុងស្បែកជើងបាត់ទៀតណាបើតែឡាននៅក្លៀងគីមសាយគឺយើងតនីជូនឡានសំណុំបងប្អូនណាបាទឡានសំណុំឡានអត់កែយ៉ាស់ឡានអត់ធ្វើច្រេះអត់ពុកភ្លុបាត់ 100% បងប្អូនមើលតាសភាពឡានគឺនៅខ្ចីបងប្អូនណាបាទនេះតាមកលៀតកលៀតចេះបងប្អូននេះបាទឃើញនៅស្អាតតែម្ដងបាទណានៅស្អាតតែម្ដងបាទនេះបងប្អូននេះបាទអូអត់ទោសហើយបងប្អូនអើយបាទបាទសម្រាប់ពុកម៉ែបងប្អូនគ្នាណាបាទសម្រាប់រថយន្ត Highlander មួយគ្រឿងនេះបាទពុកម៉ែបងប្អូនទាំងអស់គ្នាដែលស្រឡាញ់ចង់បានបាទណាពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ជើញមកមើលមកបាទបងប្អូនទាំងអស់គ្នាណាតម្លៃនេះខ្ញុំធានាថាបងប្អូនទិញអត់បានទេបាទណាជាពិសេសក្រដាស់ពន្ធបងប្អូនកាន់ខ្ទង់23 24ទៅ25ឲ្យបន្តិចបានចឹងតម្លៃនេះគឺខ្ញុំលក់ជូនពុកម៉ែបងប្អូនទាំងអស់គ្នាតម្លៃត្រឹមតែ19,900ចរចាបានទៀតបងប្អូនណាបាទតម្លៃត្រឹមតែ19,900ចរចាបានទៀតបាទគូតកញ្ញាចិត្តចូល04ណាបាទចិត្តចូល04ម៉ាស៊ីន6.1បាទឡានខ្ចីសាច់ដៃអត់ច្រេះបងប្អូនណាបាទសាច់ដៃអត់ច្រេះធានាជូនបងប្អូនបាទណាធានាជូនតែម្ដងបាទណាកញ្ចក់អីគឺនៅស៊ីនម៉ាសេតបងប្អូនបាទណាកញ្ចក់អីគឺនៅស៊ីនម៉ាសេតតោះពុកម៉ែបងប្អូនគ្នាចូលរួមแชร์ម្នាក់មួយតោះបាទណាចឹងសម្រាប់រថយន្តបាទ Highlander នេះបងប្អូនចង់ទិញដាច់ក៏បានបងមលោះក៏បានដែរណាបាទបងប្អូនមានត្រឹមបាទ 15% ឬក៏ 20% នៃតម្លៃរថយន្តបាទបងប្អូនអាចធ្វើការបងមលោះបានហើយអញ្ចឹងតម្លៃ 19,900 នេះយើងចរចាបានបងប្អូនទិញដាច់ក៏ចរចាបងរំលោះក៏ចរចាវាយបដូសេរីក៏ចរចាបានបាទអញ្ជើញមកការ៉ាស់គីមតៃអូតូខាងបើបដាមកយើងមានការធានាជូនពុកម៉ែបងប្អូនគ្នាច្បាស់លាស់តែម្ដងបាទ Hello បាទHello ចាចេបាទញ៉ាំអាហារពេលព្រឹកហើយនៅចាបាទញ៉ាំអាហារពេលព្រឹកហើយឬនៅបាទតោះពុកម៉ែបងប្អូនគ្នាឥឡូវយើងមកមើលព្រុសមួយគ្រឿងទៀតបាទយើងមកមើលតូយតាព្រុសមួយគ្រឿងបាទ Pris បាទបងប្អូនខ្លះហៅ Pris បាទបងប្អូនព្រុសបាទហើយបងខ្លះហៅសណក់បាទតាមប៉ាត់ទៅរថយន្តនេះបាទគឺជារថយន្តសម្រាប់ជិះទេបងប្អូនបាទអត់មានចេះព្រុសអត់មានចេះអីទេបាទណាអត់មានចេះព្រួតចេះទេជិះស្រួលមែនតែនបាទត្រូវការតម្រូវមានឯកសារអ្វីខ្លះអូបាទអរគុណសម្រាប់សំណួរបាទណាបើបងមិនសួរខ្ញុំភ្លេចឆ្លើយបាទសម្រាប់ឯកសារបាទបងប្អូនមានត្រឹមអត្តសញ្ញាណប័ណ្ណសភៅគ្រួសារហើយនិងឯកសារពាក់ព័ន្ធមួយចំណូលណាបាទមិនថាបងប្អូនអ្នករកស៊ីមិនថាបងប្អូនអ្នកធ្វើការបាទអាចដាក់ឯកសារបងរំលោះបានទាំងអស់គ្នាបងប្អូនណាបាទចិត្តឆ្លងឆ្នាំហើយបងបាទចិត្តឆ្លងឆ្នាំហើយចិត្តអុំទូកហើយបាទបងប្អូនមានរថយន្តជីនៅបាទបើមិនទាន់មានរថយន្តជីទេអញ្ជើញមកទិញរថយន្តម្នាក់មួយសម្រាប់ដឹកក្រុមគ្រួសារដើរលេងបាទកុំឲ្យត្រូវខ្យល់កុំឲ្យត្រូវភ្លៀង
ណាបាទកុំឲ្យត្រូវក្តៅកុំឲ្យត្រូវរងាបាទជីក្នុងរថយន្តមានសុវត្ថិភាពខ្ពស់បាទណាការពារទាំងសុវត្ថិភាពការពារទាំងសុខភាពបាទគេការពារទាំងបាទគេហៅថាអឺមានផាសុខភាពបងប្អូនបាទគេហៅថាមានផាសុខភាពណាតើឥឡូវនេះបងប្អូនងាកមកមើលជាមួយនឹង07បាទព្រោះ07ពណ៌ទឹកប្រាក់បាទណា07ពណ៌ទឹកប្រាក់ឡាននេះមហាខ្ចីឯងបងប្អូនបាទណាបើថាមានខ្ចីជាងនេះទៀតបាទអស់និយាយឯងបាទណាបងប្អូនទាំងគ្នាសំបីតែជាងមិនតន់ញ៉ាំផងចុះប្អូនញ៉ាំហើយនៅទេចាចាអើយបាទណានៅទេបាទតមហាពេលព្រឹកសរោគីឡូបាទចាំសរុបពេលល្ងាចតមតមពេលព្រឹកចាំសរុបល្ងាចបាទដើម្បីសម្រោគីឡូអីបាទអូនចម្លាយវិញស្លោសម្រោគីឡូគេសម្រោពេលល្ងាចអាណៃលេងសម្រោពេលព្រឹកដែលមានបាទណាឥឡូវនេះមានហើយបាទតោះមកឲ្យបងប្អូនគ្នាអញ្ជើញមកមើលព្រឹង07យើងមកគ្រឿងនេះណាបាទឆ្នាំ07បាទ2007ពណ៌ទឹកប្រាក់បាទឡានមូលតិលតែម្ដងបងប្អូនបាទឡានមូលតិលប្រាក់ខែ300រំលោះបានអត់បាទរំលោះបានបងចូលរួម2អ្នកប្តីប្រពន្ធក្រុមគ្រួសារមកបាទអាចបងរំលោះបានហើយណាបាទ300 2អ្នកមកបងរំលោះបានហើយបងសម្លាញ់ណាបាទ300 2អ្នកមកបងរំលោះបានហើយបាទណាឡានខ្ចីមែនទេបងប្អូនបងប្អូនគ្នាឆ្នាំ07បាទណាឆ្នាំ2007សម្រាប់បងប្អូនដែលកំពុងស្វែងរកបាទតម្លៃបាទរថយន្តដែលមានតម្លៃ10000ជាងនេះអាចមើលជាមួយនឹង07នេះបានហើយជាមើលខាងគ្រឿងក្នុងវាបងប្អូនអើយបាទបើនិយាយពីគ្រឿងក្នុងវិញញាក់សាច់ហើយបាទណាគ្រឿងក្នុងវិញមហាខ្ចីហើយណាសំបីតាបតុងមកក្របក៏អត់មានតាន់សឹករិចរិលដែរបងប្អូនណាបាទសំបីតាបតុងមកក្របក៏អត់មានតាន់សឹករិចរិលដែរបាទនៅស្អាតតែម្ដងណានៅស្អាតខ្ចីលវក់បងប្អូនណាបាទខ្ចីលវក់អូអត់ទោះហើយហើយបើនិយាយពីស្បែកពូវិញដេអាម៉ូត VIP ហ៎បងប្អូនបាទដេអាម៉ូត VIP ដូចឡាន507ចឹងបងប្អូនអើយបាទនេះឡាងខ្ចីញញតែម្ដងពុកម៉ែបងប្អូនគ្នាណាបាទឡាងខ្ចីញញតែម្ដងស្អាតមែនតើណាបាទតាំងលប៉ុងខាងលើអីអត់មានតាន់លបាញអីទេអូបងប្អូនគ្នាណាអាអេប៉ុងខាងលើអីអត់មានតាន់លបលបាញទេណាបាទនៅឡាងខ្ចីហ្មងបងប្អូនតោះបាទតោះពុកម៉ែបងប្អូនគ្នាកំភ្លេចចូលរួមឆាមម្នាក់មួយបងប្អូនណាបាទកំភ្លេចចូលរួមឆាមម្នាក់មួយហើយយើងមើលគ្រឿងក្នុងហើយបាទណាបាទបងប្អូនមើលតែតាយើទ្វាដឹងហើយបាទឡានអត់ច្រេះបាទគឺតាយើទ្វាអាកលៀកលៀននេះអីឃើញឡើងខ្ចីលវក់ហ្មងបងប្អូនអើយបាទណាគេម៉ែបងប្អូនគ្នាបាទឡានអត់មានច្រេះគឺអញ្ចឹងបងប្អូនណាបាទខ្ចីខ្ចីញញអញ្ចឹងហ្មងបាទណាអានេះនៅឡើងចាំងបងប្អូនឃើញចាំងផ្លាតបាទជាមួយដៃខ្ញុំហ៎បាទហើយក្លុកកលៀតបងប្អូននេះបាទថ្មីអស់អាយទេបងប្អូនបាទណាគេដេកបែរខ្នងអត់ដឹងដែរបងអត់ដឹងដែរបងដឹងណាគេផងដល់គេខមមិនសួរណាគេដេកបែរខ្នងចង់សំដែងរឿងមកឈុតធំទៀតមែនបងបាទអាកាំងក្រោយនេះមាននេះរីដូគេហៅថារីដូបាទសម្រាប់បងប្អូនដាក់ឲ្យវាយអវ៉ាន់ឬក៏មហូបអាហារដែលមានក្លិនណាបាទបងប្អូនអាចនេះបាទអាចដាក់នេះបាទនេះបងប្អូនបងប្អូនគ្នាអាចទាញរីដូនេះមកបិទបានបាទចឹងសម្រាប់07នេះគឺវាមកមានរីដូមានអីមកសែតរបស់វាហ្មងណាបងប្អូនបងប្អូនដាក់ឲ្យវាយអវ៉ាន់មានក្លិនមានអីដាក់ក្នុងនេះបានមកកាផ្លេហើយបងប្អូនចង់ដាក់នៅក្នុងក្លុបនេះក៏បានដែរបាទក្លុបនេះដាក់ឲ្យវ៉ាន់បានទៀតណាបាទក្លុបនេះដាក់ឲ្យវ៉ាន់បានទៀតបាទក្លុបនេះដាក់ឲ្យវ៉ាន់បានទៀតអញ្ចឹងពុកម៉ែបងប្អូនបងប្អូនកុំថាកុំបាទបងខ្ញុំដឹងថាកុំហើយប៉ុន្តែធ្វើមិនបងអាពេលហ្នឹងវាលឺតែខំខំខំបាទលឺខំខំខំប្រាវ
បាទអាល់កុលបាទហើយបងប្អូននេះមកនិយាយទៅគឺរថយន្តប្រភេទអត់មានបុកអត់មានប៉ះពៀកាត់តស្ងោដូរពណ៌ទេបងប្អូនអរគ្នាបាទឡានខ្ចីតែម្ដងបាទសម្រាប់បងបងដែលបាទអញ្ជើញមកមើលព្រុស07មកគ្រឿងនេះខ្ញុំតានាជូនថាញាក់សាច់ហ្នឹងបងប្អូនណាបាទហើយសម្រាប់ព្រុ07មកគ្រឿងពណ៌ទឹកប្រាក់នេះគឺជាប្រភេទ Full Nomad បាទគឺវាមាន speaker JBL បងប្អូនណាបាទវាមាន speaker JBL ណាបាទមាន speaker JBL ឮព្រោះងុំរដំតែម្ដងពុកម៉ែបងប្អូនអរគ្នាណាបាទមញ៉េវាក៏ JBL ដែរបងប្អូនណាបាទមញ៉េក៏ JBL ដែរហើយក្បាលនេះចាក់បាន6សន្លឹកបាទចាក់ម្ដងបាន6សន្លឹកណាហើយពងសវត្ថិភាព8គ្រាប់ Smart Key បាទ3គ្រាប់បាទណា Smart Key 3គ្រាប់បាទបាទពងសវត្ថិភាព8គ្រាប់ Smart Key 3គ្រាប់បាទណាអានេះអែមជាងបាទនេះបាទនេះ Smart Key វានៅខាងនេះមួយទៀតណាបាទអញ្ចឹងសម្រាប់សេរីនេះបងប្អូនបាទមិនថា Full Nomad ឬក៏ពាក់កណ្ដាល Full ទេបាទលើកលែងតែ Best Option ទេណាលើកលែងតែ Best Option ទេសម្រាប់ពាក់កណ្ដាល Full ឬក៏ Full Nomad ខ្ញុំឆ្ងល់ណាស់នេះវាទំនើបជាងបាទ010ទៀតបាទព្រោះ010 Option 2 Option 3 Smart Key ទ្វារតែមួយឯណាបាទ Smart Key ទ្វារតែមួយឯតើតើ Option 4ឡើងបាន Smart Key ទ្វារ3បាទតើតើ Option 4ឡើងបាន Smart Key ទ្វារ3ប៉ុន្តែសេរីនេះបងប្អូនបាទចាប់ពីពាក់កណ្ដាល Full ទៅគឺ Smart Key ទ្វារ3ទាំងអស់បាទណាអញ្ចឹងអាព្រូ010បាទពេលខ្លះបានតែរូបរាងទេបាទកុំយកដាក់ចិត្តគ្នាណាបាទលោជាងព្រូ010បេះទៀត Smart បាទលោជាងបងបាទអាព្រូ010 Option 2 Option 3 Smart Key ទ្វារ11ទេបាទណាទ្វារ11ឯតែនេះទ្វារ3បាទ Smart Key ទ្វារ3ពាក់កណ្ដាល Full ក៏ទ្វារ3អា Full Nomad ក៏ទ្វារ3អា Full Option ពេញក៏ទ្វារ3បាទកប់សេរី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 ឡានអីខ្ចីខ្ចីម្លេះបាទឡានអាមេរិកបងសម្លាញ់បាទឡានអីខ្ចីខ្ចីម្លេះឡានអាមេរិកបាទឡានអាមេរិកលោជាង Pre-010 Best Option បាទលោជាងថាកុំកុំកុំបាទមានតែ17ទិញបានទេបង Highlander បាទបង17បងអញ្ជើញមកមើលរថយន្តសិនបងសម្លាញ់ណាស់បាទហើយបងប្អូននិយាយមួយបងប្អូនបងនិយាយមួយសាច់ញាតិបងប្អូនសិនទៅបាទបាទត្រូវទៅសុំខ្ចីបន្ថែមបាទណាយើងចោចចាគ្នាតិចតួចខ្វះខាតតិចតួចថែមលុយយកអាឡានស្អាតបងណាថែមលុយយកល្អជិះបាទថែមលុយយកល្អជិះបងណាបាទអញ្ចឹងតើបានអញ្ចឹងហេបាទណាលេងមកដុតគ្នាក្នុងខមមិនអញ្ចឹងទេបាទអញ្ចឹងបានថាហ្នឹងកុំបែរខ្នងអត់ល្អទេបាទអ្នកមិនតន់មានប្តីមានប្រពន្ធបាទត្រៀមមកហើយបាទណាដេកតាដេកបែរខ្នងដាក់គ្នាបាទឲ្យឡើយកូនចូលយកឈោឈោបាទតាពុកម៉ែបងប្អូនគ្នាណាបាទអញ្ចឹងសម្រាប់ព្រូ07បាទពណ៌ទឹកប្រាក់មកគ្រឿងនេះបាទពុកម៉ែបងប្អូនគ្នាដែលស្រឡាញ់ចង់បានណាបាទខ្ញុំលក់ជូនពុកម៉ែបងប្អូនគ្នាតម្លៃបាទត្រឹមតែ 14,900 ទេបាទតម្លៃអាចចរចាបានបងប្អូនណាបាទត្រឹមតែ 14,900 ទេចរចាបានហើយបងប្អូនមើលតាឡានបងប្អូនណាបាទនៅខ្ចីញញតែម្ដងបាទពុកម៉ែបងប្អូនគ្នាហីអើយបើកក្រុមហ៊ុនសិននេះមើលបាទហើយឥឡូវយើងចាំមើលមកម្លុកម៉ាស៊ីនវិញណាបងប្អូនបាទចាំមើលកម្រងម៉ាស៊ីនវិញញាក់សាច់បាទម្លុកម៉ាស៊ីនថ្មីអស់ស្ទះបាទឡានអត់ជ្រេះគឺមើលមកញាក់សាច់ចម្ដងបាទនេះពុកម៉ែបងប្អូនគ្នាអូអស់តោះហើយនេះអូខេបាទនេះបងប្អូនអើយបាទមើលដុំកន្លែងសោបាទ
ហើយមើលបងប្អូនមើលកលុកកលៀតបាទណាហើយខ្ចៅខ្ចងអ្នកសាច់ថ្មីបងប្អូនអើយណាបាទអត់ច្រេះទេតានាជូន 100% តែម្ដងបាទពួកម៉ែបងប្អូនគ្នាបាទតានាជូន 100% តែម្ដងណាបាទអញ្ចឹងតម្លៃ 14,900 បាទតម្លៃនេះចរចាបានបងប្អូនវាយបដូរសេរីបានបងរំលោះបានតិចដាច់ក្បានបាទណាអូវូបាទខប់សេរីនេះនេះនេះតាបាទប្រាប់ប្រាប់ណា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 មីជន់មីជន់ម៉េចតាពុកម៉ែមើលដល់គ្នាបាទស្អាមម្នាក់មួយតាបាទឥឡូវនេះបងប្អូនចាំមើលអីទៀតបាទចាំមើលអីទៀតចាំមើលអា016បងប្អូនណាបាទមើលគូត016គេផងបាទណែបងប្អូនណែអូបាទនេះ016ឆ្នាំខ្ពស់បងប្អូនបាទហើយ option ក៏ខប់សេរីដែរបាទ016បងប្អូនណាបាទចាំមើលភ្លើងគេបាទចាំមើលភ្លើងកកូតគេញាក់សាច់តែម្ដងបាទចាំមើលភ្លើងកកូតគេអូយបាទបើកភ្លើងមកបានភ្លឺទាំងអស់អូខប់សេរីនេះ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 បាទបាទគូដូចតែបាញ់ហ្នឹងបាទអែមែនតើបងប្អូនអើយបាទខ្ជូតហ៎បាទខ្ជូតហ៎បាទរូបរាងកប់សេរីតែម្ដងបាទហើយដបូលបាទគេ design បែបដបូលកាត់ទៀតបាទណាគេហៅដបូលដែតបាទលយមែនតើបងប្អូននេះបាទឥឡូវយើងមកមើលពីមុខវិញបាទយើងមកមើលពីមុខវិញនេះបាទអូអស់ទោះហើយនេះមកយកបងប្អូនអើយបាទរូបរាងញាក់សាច់ហ្មងបាទអានេះ option កប់សេរីដែរបងប្អូនណាបាទចំបាទអឺ330.5 full អត់មានទេបងសម្លាញ់បាទមាន330.5ធម្មតាបាទណាធម្មតាបាទមានឥឡូវ full បាទឥឡូវ full បាទលើ full ហ្នឹងវាមិនបាទលើ full ហ្នឹងតិចទៀតចាំខ្ញុំបង្ហាញណាបាទលើ full ហ្នឹងវាមិនបាទ HS250H បាទខាងនេះ HS250H បងសម្លាញ់នេះបាទបាទ HS250H បាទ HS250H នេះតម្លៃតែ 30,000 ស្ដើងទេបាទណាមិនបានថ្លៃមែនអូនបាទពណ៌នេះគឺមិនមែនពណ៌ខ្មៅទេបងប្អូនណាបាទពណ៌កដៅប្រមេះពណ៌ប្រផេះណាបាទពណ៌ប្រផេះហើយពណ៌ប្រផេះអីក៏ថ្លៃមែនអូនស្ដាប់សិនបងសម្លាញ់បាទពណ៌ប្រផេះ option premium បាទណា option កប់សេរីឯងបាទ option កប់សេរីឯងតម្លៃស្មើពណ៌សបេះ option នេះណាបាទតម្លៃស្មើនឹងពណ៌សបេះ option នេះបាទមាន slide counterមានរ៉ាដាបាទមានកាមេរ៉ាមុខក្រោយបាទគេហៅថាទូទៅគេហៅថាកាមេរ៉ា360បាទណាមានបាទនេះគឺរ៉ាដាវានៅខាងក្នុង logo នេះបាទមានរ៉ាដារក្សាកន្លងផ្លូវបាទមាន sensor បាទ sensor មុខក្រោយបាទណាហើយមាន sensor ទឹកភ្លៀងបាទ sensor ទឹកភ្លៀងនិងរ៉ាដាចាប់ឧបសគ្គបាទនេះបាទនេះរ៉ាដាចាប់ឧបសគ្គបាទនេះបាទឥឡូវនេះបាទរ៉ាដាចាប់អុកសាក់បាទអញ្ចឹង option premium បងអំឡាញ់ណាបាទ option premium ខប់សេរីបាទតម្លៃបាទត្រឹមតា 32,500 ទេបាទតម្លៃចរចាបានណាបាទចរចាបានបងប្អូនទាំងគ្នាបាទស្អាតណាស់មួយបាទអរគុណលោកពូលោកអ៊ំបាទតើយើងមកមើលអា016យើងតបាទចានេះ option មិនចាញ់ HS ប្រមាណទេបងប្អូនណាបាទ option អត់ចាញ់ HS ប្រមាណទេបាទវាមាន radar cruise control ដូចគ្នាបាទណាវាមាន radar រក្សាកន្លងផ្លូវហើយនិង radar sensor ទឹកភ្លៀងអីដូចគ្នាបាទ
និយាយតែអានេះគឺដូចបាទពីនេះអបសិនដូចគ្នាខ្វះតែស្លាយកុងទ័រឯ016នេះអត់មានតែស្លាយកុងទ័រឯងបាទណាក្រោយពីហ្នឹងអបសិនដូចអានោះចឹងបាទណាអត់មានតែស្លាយកុងទ័រឯនឹងបើកដបូលទេបាទណាអត់តែស្លាយកុងទ័របើកដបូលព្រោះព្រុសបាទអត់ងាយមានតែបើកដបូលទេបាទកំររបាទព្រុសហ៎បាទណានិយាយតែអបសិនកប់សេរីតែម្ដង016នេះបងប្អូនបាទហើយឡានខ្ចីណាបាទរង្វង់យ៉ាន17សេនបាទយ៉ាងរង្វង់17សេនបងប្អូនហើយខាងក្នុងគឺស្បៃសេនណាបាទស្បៃសេនបាទខាងក្នុងស្បៃសេនបាទតាប់ឡូនេះក៏ស្បៃដែរបងប្អូនណាបាទតាប់ឡូនេះក៏ស្បៃដែរបាទណាស្អាតមែនទែនបាទហើយខាងនេះបាទអញ្ចឹងនេះក៏ជាប់អើជាប់ក៏ស្បៃដែរបងប្អូនបាទណាស្បៃបងប្អូនបាទស្បៃបាទនេះបានជាប់បាទអានេះស្បៃបាទស្បៃចង់និយាយអញ្ចឹងណាបងប្អូនបាទហើយសម្រាប់ខាងក្នុងវាជាប្រភេទពូកស្បែកថ្នេរខៀវបាទអានេះដូច 200T អញ្ចឹងណាបងប្អូនលោកឃើញ 200T អាថ្នេរក្រហមហ៎បាទអាថ្នេរក្នុងឈើរីបាទគឺថ្នេរវាពណ៌បាទមានពណ៌អានេះកម្រមានណាបងប្អូនណាបាទតើតាប្រភេទ Touring បាទនេះសម្រាប់016នេះគឺជាប្រភេទ Touring បាទគេហៅថា Option Touring បងប្អូនណាបាទហើយនេះបតុងបាទរ៉ាដារបស់គេបងប្អូនបាទមានតែរ៉ាដាតែសារកន្លងផ្លូវហើយនឹងបាទរ៉ាដាចាប់លបឿនចាប់ឧបសគ្គបាទមានឆាយវ៉ាឡេសទៀតបាទកប់សេរីបាទស្អាតមែនទែនបាទអមជាមួយនឹងបាទកំរាលជើង VIP បាទថ្នេរខៀវដែរបាទញាក់សាច់តែម្ដងបាទហើយសម្រាប់សេរីនេះបងប្អូនអើយបាទបើនិយាយពីកម្រិតនៃការចាយវាយវិញណាបាទបើនិយាយពីកម្រិតនៃការចាយវាយវិញបាទក្នុងក្រុង100គីឡូត្រឹមតែ3ទៅ4លីត្រទេបងប្អូនណាបាទត្រឹមតែ3ទៅ4លីត្រទេបាទណាពុកម៉ែបងប្អូនគ្នាបាទ100គីឡូត្រឹមតែ3ទៅ4លីត្រទេនៅក្នុងក្រុងបាទងាយស្រួលជិះងាយស្រួលប្រើសំចៃចាយវាតិចបាទហើយជិះមិនងាយខូចតាណាទេបាទណាដោយសារវាឆ្នាំ2016ឯងបងអំឡាញ់បាទជិះអត់ងាយអង្គើទេបងប្អូនបាទហើយហាប់ណែនមែនតើបាទសម្រាប់ជើងក្រោមវាជិះហាប់ណែនដោយអាឡានធំធំអញ្ចឹងណាបាទជិះនឹងស្រួលមែនតើបាទហើយសម្រាប់តម្លៃវិញបាទរត់តែពិសេសទៀតបាទណាតម្លៃបាទពុកម៉ែបងប្អូនគ្នាសម្រាប់រថយន្តនេះគឺបាទខាងប្អូនលក់តម្លៃស្មើនឹងអាបេះ option របស់គេបាទអារបស់គេបេះ option ណាបាទសម្រាប់របស់ខ្ញុំគឺ option 3 touring បាទ option 3 touring បាទតម្លៃត្រឹមតែ 34,500 ទេចរចាបានបងណាបាទចរចាបានបាទពណ៌កដៅម៉េះបងប្អូនណាបាទពណ៌កដៅម៉េះពីរគ្រឿងនេះគឺពណ៌ដូចគ្នាបាទហើយ option វាស្តៀងគ្នាបងប្អូនណាបាទ option ស្តៀងគ្នាបាទព្រោះចលាញ់ស៊ីសាំងតិចបាទត្រូវហើយលោកពូលោកអ៊ំបាទស្អាតណាស់បាទអរគុណបាទហើយនេះ HS បាទ HS 250H នេះបងបាទ010បាទសហការីសុំបាទបាទសម្រាប់ HS នេះក៏ជាប្រភេទ Hybrid ដែរបងប្អូនណាបាទតកូលរបស់លុចស៊ីបាទលុចស៊ី HS 250H បាទជូតបងប្អូនមក sensor ក្រោយបាទ4គ្រាប់ sensor មុខ2គ្រាប់បាទកប់រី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 ហើយមានបើកដបូលទៀតបងប្អូនណាបាទមានបើកដបូលទៀតបាទស្អាតមែនទែនហើយគ្រឿងក្នុងបាទជាប្រភេទគ្រឿងក្នុងគេហៅថាសទឹកដោះគោបងប្អូនបាទសទឹកដោះគោបាទនេះពុកម៉ែបងប្អូនអរគុណបាទសម្រាប់គ្រឿងក្នុងគឺជាប្រភេទសទឹកដោះគោណាស្អាតមែនតើបងប្អូនហើយក្លិនឡើងឈ្ងុយបាទក្លិននៅឈ្ងុយស្បែកឈ្ងុយគ្រឿងក្រៅខាងក្នុងហ្មងណាបាទទៅថ្មីមែនតើបាទនៅថ្មីបាទណា
ហើយមានហ្វូនម្ការមានអីបាទតាមដៃទ្វារតាមអីគឺមានហ្វូនម្ការស្រីនបងប្អូនណាបាទហើយស្អាតណាស់បងប្អូនអើយបាទធានាជូនតែម្ដងណាបាទបងប្អូនអញ្ជើញមកទិញបាទដឹងតែមិនខកម្ដងទេណាបាទហើយសម្រាប់រថយន្តនេះគឺបាទពងសុវត្ថិភាពវាខ្ពស់មែនតែនពុកម៉ែបងប្អូនគ្នាបាទពងសុវត្ថិភាពវាខ្ពស់មែនតែនពងសុវត្ថិភាពនេះស្មើនឹង350ណាបាទពងសុវត្ថិភាពវាស្មើ350ហើយ2ដណ្ដប់គ្រាប់ណាបាទពងសុវត្ថិភាពវា2ដណ្ដប់គ្រាប់បងប្អូនបាទអានេះសាហាវហ៎បាទណាកាមេរ៉ាអីតែ9គ្រាប់ឯងបាទប៉ុន្តែ HS នេះវាពងសុវត្ថិភាព2ដណ្ដប់គ្រាប់គឺវាការពារសុវត្ថិភាពបានខ្ពស់បាទហើយរូបរាងក៏ខ្ជូដែរបងប្អូនណាបាទរូបរាងក៏សាហាវដែរបាទណាបាទអញ្ចឹងបងប្អូនអាចមើលទៅបាទបងប្អូនដែលស្រឡាញ់ពណ៌ក្រៅម៉េះបាទអាចមើលពីគ្រឿងនេះបានណាបាទជើងក្រុមអត់ចាញ់គ្នាទេបងប្អូនណាបាទតិចច្រឡំថាអាព្រុសជើងក្រុមអត់ទេណាបាទមើលព្រុសគេផងបាទមើលរូបរាងណាបាទអត់ចាញ់គ្នាទេជើងក្រុមបាទរត់ហាប់ណែនដូចគ្នាពីនេះបាទគ្រាន់តែនេះរូបរាងពីក្រៅមើលទៅយ៉ាងទូចបន្តិចបាទតែនៅខាងក្នុងក៏តលាយដែរណាបាទអត់ទៀតទេបាទខាងក្នុងនៅក៏តលាយដែរអត់ទៀតទេបាទបាទអញ្ចឹងតម្លៃ 30,000 ស្ដាងដូចគ្នាបងប្អូនមើលមួយណាក៏បានដែរបាទណាតោះឥឡូវយើងចូលមកមើលបាទ 400H បាទឥឡូវយើងបង្ហាញប្រភេទ Hybrid អស់សិនបាទយើងបង្ហាញប្រភេទ Hybrid សិនបាទ 400H នេះទើបតើចូល Stock ថ្មីថ្មីក្ដៅវិញបាទទើបរៀបចំហើយបងប្អូនណាបាទទើបតើរៀបចំហើយទេបាទ400H បាទខ្ជូរដល់បងប្អូនអើយបាទចេញញ៉ាញ់បាទ Stockបាទអូបាទតែមនៅឡើងចាំងបងប្អូនបាទ 400H បាទតកោលុចស៊ីដែរណាបាទតកោលុចស៊ីដែរបងប្អូនបាទខ្ជិលហ្នឹងបងប្អូននេះបាទបាទក្រូមេស្តុបគេនៅឡើងចាំងហ្មងបងប្អូនបាទ 400H ឆ្នាំ2006បាទពាក់កណ្ដាល full អានេះគេហៅថាបាទដោយ approve គេហៅ full no map បាទប៉ុន្តែអានេះគេហៅថាចិត្ត full បាទណាបើបាទអានេះមាន map មានអីអស់ហើយបាទវាខ្វះតែ DVD លើទេបាទណាហើយបងប្អូនចង់បានចាក់ DVD ឬក៏ចង់មើលរឿងមើលអីមិនបាច់ចាំចាក់ DVD ទេបាទដាក់តាមញ៉េ Android ខាងក្រោមនេះមួយមកបាទមើលញាក់សាច់បាទហើយបងប្អូនមើលតែខាងក្នុងបាទអូអានេះកម្រមានទេនេះបាទបងប្អូនអើយដល់រហូតទិញណាមានទេ Formica មកពីអាមេរិកជាប់មកពីអាមេរិកគេបិទមកពីអាមេរិកមកហើយខូបលុកលៀតបាទគឺពោពេញដោយ Formica មកពីអាមេរិកស៊ីនតែម្ដងបាទណាស្អាតមែនតើ 400H នេះបាទអាចជាពិសេសគឺវាមានសាប់លើតាប់ឡូបងប្អូនណាបាទអានេះគេហៅថាចិត្ត full បាទបើប្រៀបធៀបមួយអាព្រុសគេហៅថា full no map បាទប៉ុន្តែអានេះវាមាន map មានអីអស់ហើយបាទវាមាន map មានអីអស់ហើយវាខ្វះតែ DVD លើអញ្ចឹងវាចិត្ត full ហើយបងប្អូនណាបាទវាចិត្ត full ហើយណាហើយបងប្អូនមើលគ្រឿងក្រៅខាងក្នុងអូបាទហ្វូមកាមកសែតបាទសំបីតាក្លុបខាងក្រោមនេះក៏ដាក់ហ្វូមកាដែរបាទហើយអាហ្វូមកានេះគឺហ្វូមកាស្រីនបងប្អូនណាបាទគឺហ្វូមកាបិទពីលើបាទបិទពីលើបាទមកពីអាមេរិកបាទនៅខ្មែរអត់មានលក់ទេបងប្អូនណាបាទតិចច្រឡំថានៅខ្មែរមានលក់អត់មានលក់ទេបាទអូស្អាតបងប្អូនអើយបាទមើលមកស្អាតមកបែបបងប្អូនអើយបាទខ្ចីមែនតែនខ្ចីមែនតែនបាទ06ប៉ងភ្លើងបងប្អូនណាបាទសម្រាប់រថយន្តនេះគឺដំណើរការដោយប៉ង2គេហៅថាប៉ងភ្លើងបាទណាកង់ខាងក្រោយរត់បាទរត់ដោយប្រើភ្លើងបងប្អូនមករត់ដោយប្រើប៉ងភ្លើងហើយបងប្អូនច្រឡំតិចថាប៉ងបងប្អូនទិញ 400H ទីរកប៉ុង1អីដែរបាទណាអត់ហ៊ានជីកប៉ុង2អីដែរបាទខ្ញុំបញ្ជាក់ជូនបងម្លាញ់ណាបាទប៉ុង2បាទប៉ុងភ្លើងវានៅខាងក្រោយនេះគឺវាប្រើភ្លើងបាទណារបៀបម៉េចគេហៅថាប៉ុងភ្លើងបងប៉ុងភ្លើងគឺវាប្រើភ្លើងបាទណាអានេះគឺវាមានទួលនទីសាកភ្លើងទៅអាគុយបាទហើយភ្លើងចេញពីអាគុយដើម្បីបង្វិលកង់បាទណា
ដើម្បីបង្វិលកង់បន្ថែមល្បឿនឬក៏ទប់លំនឹងបាទនៅពេលដែលយើងបើកបរទៅតាមដងផ្លូវបាទណាបងប្អូនមិនបាច់ព្រួយបារម្ភថា4 AE ប៉ុងភ្លើងនេះបាទស៊ីសាំងដូច3 3អត់ទេអត់ទេបាទ4 AE បងទិញយកប៉ុង1ចោលលុយហើយបាទចោលលុយហើយបាទ4 AE បងទិញបាទយកប៉ុង2បានត្រូវស្តង់ដាររបស់វាណាតួធំបងប្អូនបាទតួវាធំបាទវាប្រើអាកុយ Hybrid កូនកាត់ជាមួយម៉ាស៊ីនសាំងបាទអញ្ចឹងត្រូវការប៉ុងភ្លើងនេះចំនួនបើបងទិញយកប៉ុង1ដោយកាត់ផ្ដាច់គេហៅថាដូចផ្ដាច់ដោះគ្នាមកចំហៀងអញ្ចឹងបាទណាដោយផ្ដាច់ដោះគ្នាមកចំហៀងបាទបាក់កូនងាយគេត្រូវការដោះ2បាទណាដោះម្ដាយម្ដាយបាទ2ណាប៉ុន្តែអានេះគឺវាដូចគ្នាបាទក៏វាត្រូវការប៉ុង2ដូចគ្នាដែរបាទណាដើម្បីជំនួយក្នុងការបើកបោក្នុងការប្រើប្រាស់ឲ្យវាត្រូវតាមស្តង់ដារប៉ុង2បងប្អូនបាទជីរើសបងប្អូនអើយបាទអាប៉ុង2នេះជីមហានឹងជីមហាស្រួលបាទជីមហាស្មូតបងប្អូនបាទជីមហាស្មូតបងប្អូនណា400 H ប៉ុង2បងប្អូនណាធ្លាប់ជី400 H ដឹងហើយបាទគឺជីស្រួលមែនតើ400 H បងប្អូនជី400 H ហើយលែងចង់ជីហើយ330 35អីនេះបាទណាចូលកាឡានបោះ400 H ហើយបងប្អូនបាទអានេះជី A មែនតើពុកម៉ែបងប្អូនគ្នាប្រាប់ប្រាប់អង្គាណាបាទអញ្ចឹងសម្រាប់400 H នេះបងបងដែរបាទមានបំណងចង់បានបាទបងប្អូនអាចអញ្ជើញមកមើលបាទនៅការ៉ាគីមថាតូខាងបើវិដាមបានណាហើយសម្រាប់រថយន្តនេះគឺទឹកថ្នាំមូលមកជុំតែម្ដងបាទអត់មានបុកប៉ះពៀឬក៏កលាប់កាត់តស្ងោដោពណ៌ទេបិទសិនមកបិទសិនណាបាទហើយចាំយកទៅក្រោយបាទអញ្ចឹងសម្រាប់រថយន្តនេះបងប្អូនណាបាទបងបងដែរចង់បានបាទបាទគឺយើងលក់ជូនពុកម៉ែបងប្អូនអ្នកគ្នាតម្លៃត្រឹមតែ 35,900 ទេណាបាទតម្លៃតាមតែ 35,900 ទេតម្លៃអាចចរចាបានហើយបងប្អូនចង់បានតម្លៃពិសេសបាទបងប្អូនអាចចូលជក់ជួញបាទអាចចុចចូល link ខាងនៅក្នុងនៅលើ caption ហ្នឹងបានណាបាទ link ដែលមានអក្សរខៀវខៀវនៅលើ caption ហ្នឹងបងប្អូនចុចទៅនឹងចូលគ្រប់បាទគ្រប់របស់ Khlang Channel របស់ Khlang Kim Sae Tok Kham Pa Pidam នឹងមានតម្លៃពិសេសជូនបាទណានឹងមានតម្លៃពិសេសជូនសម្រាប់រយន្តបាទដែលយើងដាក់ធ្វើការ live ដាក់លក់នៅក្នុងឃ្លាំងគីនសាយអូតូខាមបើដើមតាមផេកទាំងអស់ហ្នឹងគឺមាននៅក្នុងក្រុមបាទនៅក្នុងក្រុម Telegram Channel Telegram របស់ឃ្លាំងគីនសាយអូតូខាមបើដើមអញ្ចឹងបងប្អូនដែលចង់បានតម្លៃពិសេសអាចជន់ចូលក្នុងក្រុមហ្នឹងម្នាក់មួយបានបាទណាអូខេពុកម៉ែបងប្អូនគ្នាបាទណាអញ្ចឹងពុកម៉ែបងប្អូនគ្នាចង់មើលរយន្តមួយណាទៀតបាទជួយ Share ម្នាក់មួយបងប្អូនណាបាទតោះប្រុសបាទតោះឥឡូវនេះ share បងប្អូនបាទ share អ្នកមួយមកបាទហ៊ូបាទឥឡូវនេះយើងចូលមកបងធំយើងម្ដងបាទអេបាទស្អីស្អាតបាទប្រចាំឃ្លាំងបាទបាទចាប់ដើមរួយរួយហ្នឹងតានេះបាទអានេះយើងអត់ស្កតទេណាបាទអត់ស្កតលេងបាទដើម្បីឲ្យវាមើលទៅវាដូចsport បាទណានេះដល់អត់ភាសាទៀតទេបាទដល់អត់ភាសាទៀតទេបាទខ្ចីបាទថ្ងៃមុនអត់ខុសបច្ចេកទេសបាទអត់មិនសិនខ្លំមានអត់ប្រើហើយបាទប្រើតែកេះបាទណាចាយើងវឹកហាត់ទឹកដៃយើងពីមុនធ្លាប់តែប្រើតែកេះនោះបាទអត់ទូសាប់អត់អីប្រើតែតែកេះបាទហើយបាទប្រដាប់ហុញវិញជាប់តែជើងបាទតែជើងកាត់ចោលអស់ហើយបាទជើងផ្ទាត់ជើងអីហ្នឹងស្នោអីហ្នឹងកាត់អស់ហើយបាទដើម្បីយករុញអត់ទូសាប់បាទណាបាទឥឡូវនេះពុកម៉ែបងប្អូនគ្នាបាទមកមើល NX200T ទាំងអស់គ្នាណាបាទ
សម្រាប់ NX200T នេះគឺឆ្នាំ2015បាទជាប្រភេទលុចសេរីបាទណាជាប្រភេទលុចសេរីបាទហើយឆ្ងល់អូនលុចសេរីណាមុខចឹងបាទលុចសេរីបងប្អូនណាបាទប៉ុន្តែខាងយើងបានធ្វើការអាប់ក្រេតបានន័យថាបានធ្វើការផ្លាស់ប្ដូរជាមួយនឹងការងុកបាទគឺយើងធ្វើការផ្លាស់ប្ដូរជាមួយនឹងការងុកយើងផ្លាស់ប្ដូរទៅជាមុខ Sport បាទមុខនេះគឺបាទកាងនេះជាប្រភេទកាងស៊ិនក្បាលឡានបាទដោះចេញពីក្បាលឡានមិនមែនកាងចាក់ស្មាច់មិនមែនកាងតៃវ៉ាន់យកមកបាញ់ពណ៌បាញ់អីទេបាទណាបញ្ជាក់ជូនកាងនេះគឺកាងស៊ិនក្បាលឡានដោះចេញពីក្បាលឡានបាទកាងស៊ិន 100% បងប្អូនបាទមើលតាក្រូមេនេះដឹងហើយណាបាទក្រូមេតៃវ៉ាន់អត់មានពណ៌ហ្នឹងទេណាបាទអត់មានអា Black Edition ហ្នឹងទេអត់មានក្រូម Black Edition ហ្នឹងទេណាបាទតៃវ៉ាន់គឺក្រូមពណ៌ទឹកប្រាក់បាទប៉ុន្តែនេះគឺ Chrome Black Edition បងប្អូនអរគ្នាណាបាទគឺ Chrome Sin បាទណា Chrome Sin ដោះចេញពីក្បាលឡានយកមកបាទផ្លាស់ប្ដូរជូនពុកម៉ែបងប្អូនអរគ្នាឲ្យខ្ចីខ្ជូតញញហ្មងបាទបាទផ្លាស់ប្ដូរឲ្យខ្ចីញញហ្មងពុកម៉ែបងប្អូនអរគ្នាហើយសម្រាប់តិចនោះបាទគឺតិច Sin របស់វាទេគ្រាន់តែយើងធ្វើការណាគាត់តែយើងធ្វើការបិទស្កុតពណ៌ខ្មៅបាទឲ្យវាមើលទៅវាស៊ីគ្នាបាទស៊ីជាមួយយ៉ាន់ណែបាទមើលយ៉ាន់គេផងបាទចង់មើល330ពណ៌ស330ពណ៌សអត់ទាន់មានទេបងម្លាញ់អើយបាទតម្លៃប្រមាណសុខភាបាទអឺសម្រាប់200T នេះមែនបងស្រីបាទសម្រាប់ 200T នេះគឺតម្លៃ 50,000 ស្ដើងបាទឥឡូវនេះយើងទៅមើលខាងក្នុងបន្តិចបងប្អូនណាបាទយើងមកមើលខាងក្នុងបន្តិចបាទអូបាទសម្រាប់200T នេះគឺថាបើកមកឆ្វាចហ្មងបងប្អូនអើយបាទណែគ្រឿងក្នុងញាក់សាច់បាទគ្រឿងក្នុងថ្មីបាទគ្រឿងក្នុងស្អាតមើលទៅបាទពណ៌លឿងឡាយជាមួយនឹងខ្មៅស៊ីនបងប្អូនណាបាទពូកស្បែកស៊ីនបាទណាអា highlight នេះក៏ highlight ស៊ីនដែរបងប្អូនណាបាទមិនមែន highlight នៅខ្មែរទេបាទ highlight ស៊ីនមកពីអាមេរិកបាទណាអត់មាន highlight ស៊ីននៅស្រុកខ្មែរទេបាទគឺ highlight ស៊ីនមកពីអាមេរិកហើយតាមជាងទ្វារអីបាទនេះ mode កបោនបាទបាទមូលកបោនស្អាតណាបងប្អូនអើយបាទហើយសម្រាប់បាទ 200T នេះគឺបាទងាយស្រួលក្នុងការប្រើប្រាស់មែនតើពុកម៉ែបងប្អូនអរគ្នាណាបាទគឺងាយស្រួលក្នុងការប្រើប្រាស់បាទណាអញ្ចឹងសម្រាប់បងប្អូនដែលប្រើប្រភេទលុចសេរីបងប្អូនដឹងពីភាពបាទគេហៅថាភាពទំនើបក៏ដូចជាភាពសំណុកស្រុកសុកស្រួលបាទភាពសំណុកសុកស្រួលបាទទី1គឺវាមាននេះបាទវាមានទាំងកៅអីកម្ដៅនិងកៅអីត្រជាក់បាទណាបាទ e-sport អត់មានកៅអីតិចអីបងប្អូនណាបាទ e-sport អត់មានកៅអីតិចអីចំណាំកន្លែងហ្នឹងណាបាទចំណាំកន្លែងហ្នឹងបាទអានេះគឺបាទវាមានកៅអីតិចបាទហើយចកូតវាគឺធូរស្រួលបងប្អូនអើយបាទចកូតវាគឺធូរស្រួលមែនតែនពុកម៉ែបងប្អូនគ្នាណាឡើង smooth តែម្ដងចកូតណាបាទហើយពាក់ព័ន្ធជាមួយបាទស្បែកពុកបាទពាក់ព័ន្ធជាមួយនឹងកៅអីអង្គុយកៅអីនេះគឺអត់រឹងទេបងប្អូនបាទទន់ល្មើយបាទដូចអឺ305អញ្ចឹងបងប្អូនណាបាទពូកវាគឺទន់ដូច305អញ្ចឹងបាទបាទ 200T បាទ e-sport ណាបាទ e-sport អត់ទន់អញ្ចឹងឯងបាទទៀតទៅរឹងហើយបាទតែនេះទន់បងប្អូនបាទទន់ល្មើយតែម្ដងបាទនេះជាគេហៅថាលក្ខណៈពិសេសរបស់លុចសេរីបងប្អូនបងប្អូនបាទនេះវាជាលក្ខណៈពិសេសរបស់លុចសេរីបាទអញ្ចឹងបងបងដែលបាទឆ្លាញ់ 200T អាចងាកមកមើលជាមួយនឹងលុចសេរីនេះបានបងប្អូនណាបាទហើយចកោតស្បែកអីនៅថ្មីទាំងអស់បាទកោតស្បែកនៅថ្មីទាំងអស់បាទអានេះជាប្រភេទ full option ណាបងប្អូនទាំងអស់គ្នាហើយវាមាននេះបាទវាមានឆាចបាទឡេះទៀតនេះបាទសាកថ្មដោយមិនបាច់ប្រើខ្សែបងប្អូនណាបាទសាកថ្មដោយមិនបាច់ប្រើខ្សែទេបាទណា
អីក្លុកកលៀតអីគឺថាបាទថ្មីបាទលោកលេថ្មីបាទសុំមើល300បាទសុំមើល300អូខេបងម្លាញ់បាទចង់មើលប៉ង1ឬក៏ប៉ង2បងពូណូបាទចង់មើលប៉ង1ឬក៏ប៉ង2ដែរបងបាទណាប៉ង1ក៏មានប៉ង2ក៏មានឥឡូវបងចង់មើលមួយណាបាទណាខាងក្រោយនេះគឺប៉ង1បាទនេះក៏ប៉ង1ហើយនោះក៏ប៉ង1បាទបើប៉ង2នៅខាងមុខ logo ពណ៌ទឹកមាសបាទណាហើយ300នេះបាទស្លឹកពុនណាស្លឹកពុនបាទប៉ង1ពណ៌សកម្ៃបាទឆ្នាំ02អូហួយបាទហើយហើយយើងមកមើលខាងក្នុងបាទជាប់ឡុកបាទអូបាទមកមើលខាងនេះវិញបាទខាងក្នុងគ្រឿងក្នុង3គ្រឿងនេះគឺដូចគ្នាទាំងអស់បាទខ្ចីខ្ចីដូចគ្នាទាំងអស់ណាបាទអញ្ចឹងខ្ញុំបង្ហាញគំរូឲ្យមើលមួយបងប្អូនណាបាទដោយសារនោះជាប់ឡុកបាទនេះបងប្អូននេះបាទមើលហ្វូមការគេនៅឡើងស្អាតអត់មានស្នាមប្រេះបាទដៃទ្វារនេះក៏នៅក្រូមមេឡើងលោងអត់មានស្នាមប្រេះដូចគ្នាបាទហើយចកោតបាទចកោតហ្វូមការឈើបាទចកោតហ្វូមការឈើបាទដៃចកោះលេងនេះក៏ឈើណាដៃចកោះលេងហ្នឹងក៏ឈើបាទហើយនេះហ្វូមការឈើដូចគ្នាបាទស្អាតមែនតើពុកម៉ែបងប្អូនអើយបាទហើយគ្រឿងក្នុងថ្មីបងប្អូននេះបាទបតុងសុំបីតាបតុងមកគ្របក៏មានតន់សឹករិលដែរណាបងប្អូនបាទសុំបីតាបតុងមកគ្របក៏មានតន់សឹករិលដែរបាទនៅស្អាតតែម្ដងណាហើយគ្រឿងក្នុងគឺថានៅថ្មីបងប្អូននេះបាទបងប្អូនទស្សនាទាំងអស់គ្នាបាទដំបូលបើកបាទអឺកៅអីចុចសងខាងណាបាទពងសុវត្ថិភាព4គ្របបាទស្អាតមែនតើពុកម៉ែបងប្អូនគ្នាអើយបាទអានេះប៉ង1ណាបាទមានម៉ាស៊ីនត្រជាក់ក្រោយបាទប៉ង203 03អត់មានទេបងមានតែ02បាទ03អត់មានទេមានតែ02បាទរូបរាងដូចតែគ្នាទេបងបាទរូបរាងដូចគ្នាតែមើលអា0បាទអាមើលអាប៉ង2តោះបាទមើលអាប៉ង2ទៀតបាទអូថ្ងៃនេះមេសតុំល្អម្លេះមេសតុំល្អម្លេះបាទនេះប៉ង2នេះបងម្លាញ់បាទប៉ង2បាទតែមពណ៌ទឹកមាសណាបាទ logo ពណ៌ទឹកមាសបាទច្រឡំតែបាទនេះហៅ logo ពណ៌ដាក់មាសហៅបងប្អូននេះបាទនេះប៉ង2បងប្អូនដល់គ្នាបាទមកគ្រឿងនេះគឺប៉ង2ណាបាទខ្ចីញញបាទពណ៌សកម៉ៃណាពណ៌សកម៉ៃបាទហើយយើងមកមើលគ្រឿងក្នុងនេះបាទគ្រឿងក្នុងគឺថានៅខ្ចីដូចគ្នាបងប្អូននេះបាទទេបាទតាមដៃទ្វារអីណាបាទហើយតាប់លោមានតន់សឹករិលទេណាបាទតាប់លោមានតន់សឹករិលទេហើយនៅខ្ចីបងប្អូននេះបាទតាប់ឡូគេនៅឡើង smooth ហើយមើលបាទបតុងអត់មានតន់សឹកអីមកគ្របទេបាទទាំងហ្វូមការទាំងដៃចកលេខអត់មានស្នាមប្រេះបាទអត់មានឡើងស្នឹមកន្លែងក្រូមេណាចកោតឈើបាទចកោតជាប្រភេទចកោតឈើ Sen Original បាទជាចកោតឈើ Sen Original តម្លៃមិនដែរបងអូនប៉ុង1បាទបងសម្រាប់ប៉ុង1គឺតម្លៃ21900បាទ21900តម្លៃចរចាបានណាបងបាទតម្លៃ21900ហើយសម្រាប់បងបងដែលចង់បានរថយន្តដែលមានតម្លៃពិសេសតម្លៃក្រោមទីផ្សារតម្លៃទុនតម្លៃធូបងប្អូនអាចចុចនៅលើ link បាទចុចនៅលើ link channel Telegram របស់ខាងឃ្លាំងគីងសៅតូខាងបើវិដាមដែលមាននៅក្នុង caption ខាងលើនឹងម្នាក់មួយទៅបាទចុចចូលម្នាក់មួយទៅបងប្អូនអាចមើលរថយន្តទាំងអស់នៅក្នុងបាទក្រុមនឹងបានបាទបាទយើងមានតម្លៃពិសេសបាទតម្លៃទុនតម្លៃធូជូនបាទណាហើយបងប្អូនបាទសម្រាប់រថយន្តនេះគឺបាទសម្រាប់ប៉ុង2នេះបាទតម្លៃ21700បងប្អូនណាបាទសម្រាប់ប៉ុង2តម្លៃត្រឹមតែ21000
700ទេបាទសម្រាប់ពង1 21900បាទតម្លៃចរចាបាននឹងគ្នាបាទអត់មានកាងលើអត់មានកាងលើបាទបងអាកាងខាងលើនេះអត់មានទេបាទវាមកអត់មានណាបាទអាកាងខាងលើនេះវាមកអត់មានបតាអត់បញ្ហាចោតទេបាទអត់បញ្ហាចោតទេកាងខាងលើនេះបើបងស្រឡាញ់ចង់បានខ្ញុំដាក់ជូនណាបាទខ្ញុំទិញដាក់ជូនបាទណាព្រោះអានេះខ្ញុំបញ្ជាក់ជូនវាមកពីអាមេរិកវាអត់មានណាបាទវាអត់មានកាងខាងលើហ្នឹងបាទដឹងគេដោះយកទៅណាទេបាទតែបើបងអញ្ជើញមកមើលឲ្យត្រូវទៅមកណាបាទគឺយើងដាក់គ្រឿងបន្ថែមបាទយើងទិញដាក់ជូនអត់ឲ្យខ្វះទេបងម្លាញ់បាទតែថានេះវាមកអត់មានណាបាទវាមកអត់មានបងម្លាញ់បាទអញ្ចឹងយើងដាក់លក់សិនបាទណាហើយបងប្អូនត្រូវទៅចាំយើងទិញដាក់ឲ្យមួយផ្លែទេអាហ្នឹងបាទចាប់ដាក់មួយផ្លែទេឬក៏បាទដោះចេញពីអាណាក៏បានដែរបាទណាដោះចេញយកមកដាក់សិនក៏បានដែរបាទតែថាយើងអត់ទាន់មានពេលទៅទិញបាទក្រុមការងារគឺរវល់ច្រើនបាទណាគឺឡានយើងត្រូវរៀបចំច្រើនអញ្ចឹងពុកម៉ែបងប្អូនគ្នាបាទសម្រាប់បាទ02បាទប៉ុង2បាទខាងមុខនេះបាទតម្លៃត្រឹមតែ21700ណាបាទឡានស្លឹកពុនថ្មីបាទហើយបើនិយាយពីជើងក្រុមអានេះមានដៃស្ដោងនេះបងបាទវាមកអត់មានកាងខាងលើតែវាមានដៃស្ដោងណាបាទឡានខ្លះអត់មានដៃស្ដោងទេបាទណានេះបងប្អូននេះបាទអូខ្ចីរបួសបាទជើងក្រុមដូចឡានប៉ុង1អញ្ចឹងណាបាទជើងក្រុមដូចឡានប៉ុង1អញ្ចឹងខ្ញុំធានាជូនបងប្អូនណាបាទឡានសនំបាទអត់មានពុកច្រេះពុកធ្លុបាទេបាទឡានសនំបាទជើងក្រុមស្អាតស្រាប់មកពីអាមេរិកខ្ចីញញបាទណាប្រភេទឡានប្រើនៅកាលីគឺអត់មានច្រេះទេបងប្អូនអោកគ្នាណាបាទប្រើនៅកាលីគឺអត់មានច្រេះទេបាទអូខេពុកម៉ែបងប្អូនអោកគ្នាបាទតោះណាឥឡូវហ្នឹងយើងចេះចោះបាទចង់ Highlander បងនេះ Highlander បងម្លាញ់បាទណា Highlander បាទអត់អីទេបាទចាំក្រុមការងារផ្ដល់ព័ត៌មានជូនបាទសម្រាប់ Highlander ណាបាទសម្រាប់រថយន្តផ្សេងៗបាទខាងបងប្អូននឹងផ្ដល់ព័ត៌មានជូនលម្អិតបាទតាមរយៈការឆាតនៅក្នុងផេកនឹងផ្ទាល់តែម្ដងណាពុកម៉ែបងប្អូនគ្នាបាទអញ្ចឹងបាទអរគុណច្រើនមែនទែនបាទថ្ងៃនេះអត់បាទយើងបាទជួបគ្នាត្រឹមប៉ុណ្ណេះសិនណាបាទហើយសម្រាប់ព្រូ010គឺយើងមាន3គ្រឿងបងប្អូនណាបាទនេះបាទខ្ចីខ្ចីលវក់នេះបងប្អូនអើយបាទខ្ចីខ្ចីលវក់នេះបាទអត់ខ្ចីខ្ចីញ៉ាញ់តែម្ដងបាទអូកប់សេរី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 បាទណាពណ៌យើងមានកលាបក្រហមបាទណាអបសិន4បាទកលាបក្រហមនេះអបសិន4បាទក្នុងស្បែកស្រិនបាទក្នុងលឿងស្បែកស្រិនបងប្អូនណាបាទក្នុងលឿងស្បែកស្រិនបងប្អូនអរគ្នាបាទអេក្រង់ធំ speaker JBL កម្ដៅពូកសងខាងណាបាទ original បាទអត់ដបូសូឡាទេសម្រាប់ពណ៌ក្រហមនេះបាទបើសម្រាប់ពណ៌ទឹកមាសនេះវិញអបសិន4លើគ្នាដបូសូឡាបាទដបូសូឡាណាតម្លៃត្រឹមតែ20000ស្ដាង20000ស្ដាងទេបងប្អូនមកបាទស្រឡាញ់មួយណាក៏បានដែរមកបាទណាស្រឡាញ់មួយណាក៏បានដែរមកបាទយកក្រហមក៏បានដែរបងប្អូនបាទក្រហមទឹកថ្លៃទឹកប្រហុកសិនទៅបាទហាមដីបែរខ្នងបងប្អូនបាទហាមដីបែរខ្នងសំមើព្រូសូឡាមាសនេះបងព្រូសូឡាទឹកមាសបាទកំពុងតែបង្ហាញបងម្លាញ់នេះបាទហើយដបូសូឡាបាទដបូសូឡាណាបាទដបូសូឡាបើកដបូបានបាទបើកដបូបានអានេះខ្ចីញ៉ាញ់បងប្អូននេះបាទណាមើបាទមើភ្នែកមើចង្កៀងគេផងបាទញាក់សាច់បាទថ្មីមែនតើស្អាតខ្ចីញ៉ាញ់បាទណាហើយបើនិយាយពីទឹកថ្នាំគឺនៅស្រិនមួយជុំទាំងមូលតែម្ដងណាបាទទឹកថ្នាំនៅស្រិនមួយជុំទាំងមូលតែម្ដងយើងដកតាកាងមុខកាងក្រោយមកគូឯងបាទឡាននៅឡើងខ្ចីបងប្អូនបាទហើយតម្លៃតុនតុនទេបងប្អូនណាបាទតោះ
អរគុណពុកម៉ែបងប្អូនគ្នាដែលស្រឡាញ់និងគាំទ្រនៅក្រារខ្ញុំសាយប៉ុបឯដើមបាទអញ្ចឹងបងប្អូនចង់បានរថយន្តអវ័យបាទចង់ជួយមើលរថយន្តអវ័យបងប្អូនអាចជួយមកមើលនៅក្រារខ្ញុំសាយទូខាងប៉ុបឯដើមបាទណាយើងធានាគុណភាពជូនបងប្អូនណាជាពិសេសបងបងដែលមានបងប្អូនឬក៏អ៊ំពូមីងបាទដែលមានបាទអតិជនចង់បានរថយន្តបាទបងប្អូនអាចណែនាំមកក្រារខ្ញុំសាយទូខាងប៉ុបឯដើមបាទធានាថាមិនអោយពុកម៉ែបងប្អូនអ្នកគ្នាខកចិត្តឬក៏ខូចបាទមុខមាត់ទេណាបាទគឺរថយន្តនៅឃ្លាំងយើងគឺបាទសតតែជារថយន្តដែលមានគុណភាពហើយយើងមានការធានាជូនពុកម៉ែបងប្អូនគ្នាច្បាស់លាស់ណាបាទមួយដឹង1 2ដឹង2បាទណាហើយហាមដេកបែរខ្នងបងប្អូនគ្នាណាបាទអញ្ចឹងអរគុណពុកម៉ែបងប្អូនគ្នាបាទបាទយើងជួបគ្នានៅវីដេអូនៃការ live ក្រោយបាទអញ្ចឹងពុកម៉ែបងប្អូនគ្នាចង់ដឹងអំពីព័ត៌មានរថយន្តអំពីព័ត៌មាននៃសេវាកម្មបងលួបងប្អូនអាចបាទតាក់ទងមកក្រាស់គីមសាទូខាមពលបដាមបានបាទហើយបងជាពិសេសបងប្អូនដែលចង់បានតម្លៃពិសេសតម្លៃធូរធូរបងប្អូនអាចចុចចូលលីងខាងលើនឹងបានណាបាទលីងនៅក្នុង caption ហ្នឹងបាទលីង Telegram ហ្នឹងបងប្អូនអាចចុចចូលជួញម្នាក់មួយទៅបាទដើម្បីទទួលបានតម្លៃពិសេសតម្លៃល្អល្អបាទនៅក្នុងក្រុមហ្នឹងបាទអញ្ចឹងអរគុណពុកម៉ែបងប្អូនគ្នាបាទពីខ្ញុំបាទកៅឌីបាទជាទីប្រឹក្សាផ្នែកលក់នឹងបងរំលោះរថយន្តបាទ25ខែក្រុងនៅក្រារគីមសាទូខាមពលដាំក៏សូមអរគុណពុកម៉ែបងប្អូនគ្នាជូនពរពុកម៉ែបងប្អូនគ្នាជួបប្រទះតែសុខសុវត្ថិភាពរកក៏ទូទានមានបានទៅណាមកណាជួបតែសុខសុវត្ថិភាពទាំងអស់គ្នាបាទណាហើយជាពិសេសបាទនៅឱកាសចុងសប្តាហ៍នេះឲ្យពុកជូនពរពុកម៉ែបងប្អូនគ្នាបាទដែលមានដំណើរកំសាន្តទៅតាមរមណីយដ្ឋាននានាប្រកបដោយបាទភាពសប្បាយរីករាយនិងសុខសុវត្ថិភាពទាំងអស់គ្នាបាទអរគុណបាទជំរាបលាបាយបាយ